នេះ អូយពូ អត់ចង់ឲ្យប្រពន្ធដឹងពូណាហើយរត់ទុំបានអា20000ជាងម៉ោង10ជាងបងប្អូនហើយ បាន20000ជាង ទុំអារម្មណ៍ពូអត់អី អីឡើយគេយកមកកុំមកពេលនេះ អត់អីពូអត់អីអត់អីទេ ឥឡូវទុំអារម្មណ៍ ឥឡូវឥឡូវពូគិតត្រូវធ្វើម៉េចដោះស្រាយមួយខាងគេឥឡូវចឹងយើងចង់បែបម៉េចទៅពូ ជាទឹកใจនេះចៃតែគាត់ដឹងគាត់ឲ្យមិនឲ្យទេនេះកុំមកតែតាំង បាទតែអីពូកុំចុះកុំចុះ ខ្ញុំពិតជាអត់មានឥឡូវខ្ញុំទៅចងការគេ ទុំអារម្មណ៍ពូ ដើម្បីមកយកលុយមកសងគេខ្ញុំបុកទទួលកំហុសខ្ញុំពិតជានេះវាវាអត់សើខ្ញុំ បាទ បានបុកគេពីក្រោយពេទ្យ បាទ ខ្ញុំក៏មិនទៅចង់អញ្ចឹងដែរ អត់ចង់វែងឆ្ងាយ អត់ចង់វែងឆ្ងាយខ្ញុំសុំគេ80តែគេអត់ព្រមខ្ញុំនិយាយត្រង់ អូយបងប្អូនអើយគាត់ចង់ការគេទៀតហើយមួយថ្ងៃរកប៉ុន្មានបានប៉ុន្មានណាពូ មួយថ្ងៃបើសិនជាយើងរកបានឥឡូវបាន6 7ម៉ឺន3ម៉ឺនហើយ ផាត់គេផាត់អីអស់ បាត់គេហើយនៅបងកង់3គេមួយថ្ងៃ6រៀលមួយថ្ងៃ6រៀល អឺឡានហ្នឹងគឺអត់អត់លើកកំណត់ទេដោយសារខ្ញុំត្រូវបត់ត្រូវបត់ឆ្វេង បាទ ខ្ញុំត្រូវប្រអង្គតិចតិចតិចខ្ញុំត្រូវបត់ឆ្វេងក៏ប៉ុន្តែលេងគាត់មកពីក្រោយហ្នឹងបុកខ្ញុំនឹងផ្លោងត្រឡប់មុខ តែគាត់លើកឡើងថាបងអត់បានសញ្ញោបត់ឆ្វេងទេបង អត់ទេបង គាត់លើកឡើងមិនហ្នឹង សួរគាត់ខ្លួនឯង ឥឡូវសួរថាលពូមានគាត់ឲ្យបានសញ្ញោមែន មាននៅអត់មានឃើញទេខ្ញុំបានគាត់ទៅត្រង់ទេ បាទ គាត់អត់បានដកសញ្ញោទេនេះតំដាក់សញ្ញោសុំភ្លើងទេបងកុំនិយាយឲ្យស្មាការស្មាត្រង់ដូចគ្នា ឥឡូវមើល ខ្ញុំពិតជាខុសហ្នឹងហើយមេឃបងឲ្យភ្លៀងដូចគ្នាទេខ្ញុំនិយាយដល់ការចាក់ត្រែងទេ បាទ គាត់ថាខ្ញុំបុកពីក្រោយពិតជាខ្ញុំខុស បាទ ខ្ញុំខ្ញុំទទួលគាត់បានសញ្ញោទេខ្ញុំបានគាត់ទៅត្រង់ ទៅពេលហ្នឹងបងមានបានសញ្ញោទៅស្មាទៅត្រង់ចឹងបានគាត់បុកបកស្រើបុកគាត់ ខ្ញុំសញ្ញោតែមិនថាអត់សញ្ញោបងខ្ញុំសញ្ញោព្រោះបត់ឲ្យតែបត់គឺខ្ញុំត្រូវតែសញ្ញោឡានហ្នឹងមិនដែលថាអត់នេះទេព្រោះឡានពីច្រើនទូទៅពេលដែលយើងបត់គឺយើងត្រូវសញ្ញោហើយ បាទ ជួនកាលវាវា ហើយដល់ពេលគាត់គាត់គិតថាខ្ញុំហ្នឹងទៅត្រង់ គាត់ខ្ញុំអត់ឃើញផង បានគាត់មកហើយគាត់ក៏មិនត្រូវថាបើគាត់ទៅត្រង់ក៏គាត់មិនត្រូវនៅកំណុះខាងឆ្វេងដែរ បាទ គឺគាត់ត្រូវនៅកំណុះខាងស្ដាំព្រោះឡានខ្ញុំគឺនៅកំណុះខាងឆ្វេងគឺខ្ញុំនៅនៅឈប់មកចង់ថាយើងព្រះអង្គតិចតិចដើម្បីបត់ចឹងណាហើយដល់ពេលគាត់លេងតខ្ញុំពីក្រោយមកនឹងផ្លោងទៅដល់មុខនឹងហួសកំណុះហើយហ្នឹង ឡងទេឡានទៅមុខស្រាប់ទេមិនបាច់បាច់ទេមានលទ្ធភាពអីទៅបុកបងឯងដល់ផ្លោងឡានផ្លោងដល់មុខទេបង